ឡានជីឌុបផ្លូវ5ប្រភេទវីអងដឹកទំនិញលើសទម្ងន់ដោយកំពុងបំផ្លាញផ្លូវនៅស្រុកចន្ទ្រាមើលចុះរថយន្តធុនយាក់ជីឌុបប្រភេទវីអងដឹកទំនិញចំនួន2គ្រឿងដឹកលើសទម្ងន់ធ្ងន់ពេកបណ្ដាលឲ្យចប់ផុងទៅមុខលែងរួចករណីនេះបានកើតឡើងកាលពីវេលាម៉ោង 11:30 នាទីព្រឹកថ្ងៃទី26ខែកក្កដាឆ្នាំ2024ស្ថិតនៅចំណុចជិតវត្តជេកក្នុងភូមិសំរោងឃុំសំរោងស្រុកចន្ទ្រាបើតាមប្រជាពលរដ្ឋបានលើកឡើងថាប៉ុន្មានខែចុងក្រោយនេះមានរថយន្តធុនធំធំយីដុបផ្លូវ5និងរថយន្តប្រភេទវេអងដឹកទំនិញធ្ងន់ធ្ងន់កំពុងធ្វើចរាចរលើផ្លូវក្រាលកស៊ូដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែនដល់ជាចំណងដៃដល់ប្រជាពលរដ្ឋដែលរស់នៅតាមបន្ទាត់ព្រំដែននៃស្រុកចន្ទ្រាដែលជាផ្លូវក្រាលកស៊ូប្រវែងប្រមាណ10គីឡូម៉ែត្រក្លាយទៅជាផ្លូវដីស្រុតខូចជាសម្បុកមួនកន្លែងខ្លះជារណ្ដៅជ្រៅកន្លែងខ្លះក្លាយជាចង្អូរដីល្បាប់រអិលពិបាកធ្វើដំណើរយ៉ាងខ្លាំងក្នុងរដូវវស្សានេះប្រជាពលរដ្ឋលើកឡើងទៀតថាផ្លូវដែលរងការខូចខាតនេះគឺចាប់ពីភូមិសំរោងឃុំសំរោងទៅភូមិទួលស្ដីឃុំទួលស្ដីនិងសែនតឃុំគោកតែកឃុំចន្ទ្រាស្រុកចន្ទ្រាប្រជាពលរដ្ឋបានអំពាវនាវសូមឲ្យលោកអភិបាលស្រុកចន្ទ្រាជាពិសេសឯកឧត្តមអភិបាលខេត្តស្វាយរៀងមេត្តាចុះអន្តរាគមន៍ពិនិត្យមើលផ្លូវកៅស៊ូមួយខ្សែតបជាប់ពីឃុំសំរោងឃុំទួលស្ដីនិងឃុំចន្ទ្រាស្រុកចន្ទ្រាបានคลายទៅជាផ្លូវដីមានក្រឡុករណ្ដៅក្រហេងក្រហូងទូចធំជាច្រើនគីឡូម៉ែត្រនិងកន្លែងខ្លះគឺបាក់ស្រុតខូចទាំងស្រុងដោយសារតែរថយន្តធំធំយីដុបផ្លូវ5ប្រភេទវេអងដឹកទំនិញលើសទម្ងន់ទាំងនេះហើយសង្ស័យថាជាទំនិញកិច្ចពន្ធដោយបើកបរធ្វើចរាចរលើដងផ្លូវតាមជនបទបង្កឲ្យបាក់ស្រុតផ្លូវបាច់ល្បាប់ពិបាកធ្វើដំណើរយ៉ាងខ្លាំងជាពិសេសសិស្សានុសិស្សធ្វើដំណើរតាមកង់ទៅសាលារៀនបើតាមសមត្ថកិច្ចប្រាប់សារព័ត៌មានយើងឲ្យដឹងថាផ្លូវក្រាលកស៊ូមួយខ្សែនេះតភ្ជាប់ពីឃុំព្រៃគូគីទៅឃុំជ្រេះឃុំចន្ទ្រានិងឃុំទួស្ដីនិងឃុំសំរោងរហូតដល់សាលាស្រុកចន្ទ្រាមានអ្នកធ្វើដំណើរទៅមកជាច្រើនកំពុងរងការបាក់ស្រុតខូចក្រហេងក្រហូងជារណ្ដៅធំធំផ្លូវកស៊ូคล้ายទៅជាផ្លូវដីក្រឡុកធំធំពិបាកក្នុងការធ្វើដំណើរជាខ្លាំងដោយសារតែរថយន្តធំធំយីដុបផ្លូវ5ប្រភេទវេអងដឹកទំនិញធ្ងន់ធ្ងន់ទាំងយប់ទាំងថ្ងៃគឺចាប់ពី40តោនទៅ50តោនធ្វើចរាចរលើដងផ្លូវបណ្ដាលឲ្យបាក់ស្រុតផ្លូវคล้ายជារណ្ដៅសម្បុកមន់បែកល្បាប់បង្កឲ្យរអិលពិបាកធ្វើដំណើរយ៉ាងខ្លាំងនៅរដូវវស្សានេះប្រជាពលរដ្ឋនៅភូមិសំរោងឃុំសំរោងភូមិទួលស្ដីឃុំទួលស្ដីស្រុកចន្ទ្រាបានលើកឡើងដែរថាផ្លូវនេះគឺជាផ្លូវក្រាលកស៊ូដែលសាងសង់ដោយកងវិស្វកម្មសម្ដេចតេជោហើយប្រជាពលរដ្ឋបានធ្វើដំណើរស្រួលបានតែ2-3ឆ្នាំក៏ត្រូវខូចអស់វិញដោយផ្លូវនេះមានរថយន្តធំធំដឹកទំនិញធ្វើចរាចរច្រើនគឺមានរថយន្តដឹកស្រូវដឹកស្ករសដឹកដីខ្សាច់ដឹកថ្មនិងដឹកទំនិញជាច្រើនប្រភេទធ្វើចរាចរទាំងយប់ទាំងថ្ងៃក្រុមឈ្មួញប្រើប្រាស់រថយន្តធុនធំយីដុបប្រភេទវេអងដឹកទំនិញធ្ងន់ធ្ងន់បណ្ដាលឲ្យស្រុតផ្លូវក្រាលកស៊ូទាំងស្រុងគឺរបើកកស៊ូអស់ក្លាយទៅជាផ្លូវដីកាលពីខែប្រាំងដីហុយពេលរដូវវស្សាមានភ្លៀងធ្លាក់ជោគជាំក្លាយជាល្បាប់ដីឥដ្ឋបង្កឲ្យរអិលពិបាកក្នុងការធ្វើដំណើរយ៉ាងខ្លាំងប្រភពបន្តថារថយន្តធុនយាក់ដឹកទំនិញទាំងយប់ទាំងថ្ងៃយកទៅសាងនៅច្រករបៀងជិតប៉ុស្តិ៍ការពារព្រំដែនទួស្ដីនិងច្រករបៀងនៃប៉ុស្តិ៍នគរបាលវរៈការពារព្រំដែនគោកតែកសង្ស័យជាទំនិញកិច្ចពន្ធត្រៀមឆ្លងដែនទៅប្រទេសវៀតណាមមិនដឹងថាជាទំនិញអ្វីខ្លះទេមហាជនបានលើកឡើងថារថយន្តធុនយាក់ទាំងនេះដឹកទំនិញមករាល់ថ្ងៃសង្ស័យថាជាទំនិញកិច្ចពន្ធមិនដែលឃើញសមត្ថកិច្ចណាពិនិត្យនិងបង្ក្រាបឡើយប្រជាពលរដ្ឋបានសំណូមពរសូមឲ្យអាជ្ញាធរខេត្តមេតាជួសជុលផ្លូវមួយខ្សែនេះឡើងវិញដើម្បីឲ្យប្រជាពលរដ្ឋបានធ្វើដំណើរស្រួលផងតែកតិននឹងករណីនេះដែរលោកសំលីតូប្រធានមន្ត្រីអភិវឌ្ឍជនបទខេត្តស្វាយរៀងបានមានប្រសាសន៍ថាបន្ទាប់ពីឃើញផ្លូវស
្រុកខូចមន្ទីរនិងអាជ្ញាធរខេត្តបានលើកគម្រោងសំណើទៅក្រសួងហើយដើម្បីជួសជុលផ្លូវនេះឡើងវិញក៏ប៉ុន្តែមិនទាន់ធ្លាក់ថវិកាមកដូច្នេះសូមប្រជាពលរដ្ឋយោគយល់ផ្លូវសាងសង់ស្អាតល្អហើយក៏ប៉ុន្តែដោយសាររថយន្តធុនធំដឹកទំនិញធ្ងន់ធ្ងរធ្វើចរាចរណ៍ទើបផ្លូវឆាប់ស្រុតខូចបែបនេះតែតិនករណីនេះដែរអាចរកការបំភ្លឺពីលោកអភិបាលស្រុកចន្ទ្រាបានទេរហូតមកដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2024នេះចំណែកលោកវរៈសនីយ៉នសុផលប្រធានវរៈការពារព្រំដែនលេខ609បានទេទូរស័ព្ទជាច្រើនលើកក៏ប៉ុន្តែមិនអាចទំនាក់ទំនងបានចំណែកលោកប្រធានទីស្នាក់ការគយនិងរដ្ឋកោសាខាខេត្តស្វាយរៀងក៏មិនអាចទំនាក់ទំនងបានដែរមហាជនអំពាវនាវដល់លោកអភិបាលខេត្តស្វាយរៀងមេត្តាពិនិត្យដោះស្រាយបញ្ហាឲ្យរថយន្តធុនយាក់ដឹកទំនិញបំផ្លាញផ្លូវក្រាលកស៊ូមួយខ្សែជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែនដល់ជូនប្រជាពលរដ្ឋស្រុកចន្ទ្រានិងស្រុកកំពង់រោបានធ្វើដំណើរស្រួលផង Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia